តោះទាំងអស់គ្នាមកមើលម្ហូបឥណ្ឌានេះជាមកមើលម្ហូប street food បែបឥណ្ឌាទៅពីវីដេអូហ្នឹងខ្ញុំអត់ដែលបានមើលខ្ញុំឃើញខ្ញុំ download វាទុកទៅហើយពេលដែលខ្ញុំមកមើលនេះគឺមើលលើកដំបូងវិញណាខ្ញុំមើលជាមួយខ្ញុំវិញមកគាត់ដាក់គ្រឿងខ្លះទៅពេលខ្ញុំជិតមើលម្ហូបឥណ្ឌាដោយសាររបៀបថាឥណ្ឌាគេមាន culture របស់គេម្ហូបគេបែបដូចថារឿងផ្លៃផ្លៃអីគេថាគេប្រើដៃប្រើអីចឹងវាមើលទៅគួរចាប់អារម្មណ៍ដែរចឹងណាតាមរហមតែនេះខ្ញុំមិនដឹងថាជាអីដែរអំគាត់លុបអេដាក់មកតិចនេះតែតើដូចខ្ញុំនិយាយមុននេះខ្ញុំចិត្តមើល street food ចឹង street food បន្ទាហើយចង់សាកដែរតែចំមុខពេលណាបានទៅទេអរដាក់ខុសឆ្មាដាក់ទឹកទឹកអីគេទឹកសុបមែនអូគេខ្ចប់ដាក់ដាក់ហ្នឹងគូគេប្រើដៃខ្ចប់ទៀតអូគេប្រើដៃជោគទៀតមួយអូមួយហ្នឹងបាន5ខ្ចប់នេះជាក្រដាស់នេះក្រដាស់កសែទៀតហើយសំខាន់អំគាត់ប្រើដៃមកនឹងក៏សុខស្មានសុខស្មានដាក់ប៉ុណ្្នឹងអូយដាក់អានេះគឺគឺសុខគេគេចប់ប៉ុណ្្នឹងអញ្ចឹងទៅបើយ៉ាបាយបាយ